Coming Care Special បង្កើតឡើងយ៉ាងពិសេសដើម្បីស្បែកមុខដែលទន់ខ្សោយតាមរយៈបច្ចេកវិទ្យាបែបមុខគឺការចម្រាញ់ពីតែធម្មជាតិស្រស់បង្កើតបានជា Coming Water ដែលទទួលស្គាល់តាមស្តង់ដារប្រទេសកូរ៉េសារធាតុដែលចម្រាញ់ចេញពីតែធម្មជាតិក្នុងប្រភេទ 95% បានជ្រាបចូលទៅក្នុងសរសៃស្បែកបានយ៉ាងល្អជាមួយនឹងសំណើមការជួបគ្នារវាង Coming Water និងសារធាតុដែលចម្រាញ់ចេញពីសរសៃក្រមបង្កើតបានជាធម្មពលនិងសំណើមដ៏ខ្ពស់ជួយស្បែកមុខដែលទន់ខ្សោយងាយរងការប៉ះពាល់ប្រែជាមានធម្មពលនិងសុខភាពល្អការបង្កើតមកពីសារធាតុសំពីធម្មជាតិនេះផ្ដល់ធម្មពលសំណើមនិងសុខភាពដល់ស្បែកមុខរបស់លោកអ្នក Coming Care Special Atomy